អាយ៉ាអាយ៉ាថ្ងៃនេះសុំផ្លាស់ប្ដូរបរិយាកាសមកបង្ហោះបក្សីស្លាប់ដែកដើម្បីចែកជូនទស្សនវិជ្ជាដល់ពុកម៉ែបងប្អូនអ្នកទស្សនាទាំងអស់គ្នាឲ្យបានឃើញពីទិដ្ឋភាពរួមមួយនៃទីក្រុងសៀមរាបណាអាគារតូចធំខ្ពស់ទាបតម្រៀបគ្នាដូចផ្កាត្រូវទឹកសន្សើមពេលព្រឹកព្រលឹមអញ្ចឹងអីស្អាតបោះគេយាយអត់បានទេអេអីឃើញដីតនេមកប្រឡោះហ្នឹងឯងនេះមកលក់ដីតាណែទាំងអស់គ្នាដីនេះនៅលើផ្លូវវត្តបោហើយបើគិតពីផ្លូវលោកតនេមកតា40ម៉ែត្រទេដល់ទីតាំងដីតែម្ដងណែមើលព័ត៌មានគេបន្តិចតោហឹមឃើញឯងចាប់អារម្មណ៍ស្រឡាញ់កុំភ្លេចណាដីនៅសៀមរាបហ្នឹងទេចង់បានអីតាកតោមកណាតាការគុណរៀលធីអរគុណ